គម្រោងស្ពានអេរិកសាត់ដល់ដំណាក់កាលចុះហត្ថលេខាសិក្សាបច្ចេកទេសនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2024ក្រសួងសាធារណការនិងដឹកជញ្ជូនបានចុះហត្ថលេខាកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេស Yosin Engineering Corporation ដើម្បីសិក្សាបច្ចេកទេសរៀបចំឯកសារប្លង់លម្អិតនិងជួយការងារលទ្ធកម្មជ្រើសរើសក្រុមហ៊ុនសាងសង់និងត្រួតពិនិត្យគម្រោងស្ពានមិត្តភាពកម្ពុជាកូរ៉េដែលគម្រោងមួយនេះគ្រោងនឹងចំណាយថវិកាសរុបប្រមាណ240លានដុល្លារសហរដ្ឋអាមេរិកសម្រាប់សាងស្ពានមិត្តភាពកម្ពុជាកូរ៉េដែលការសាងសង់គឺចាប់ពីផ្សារចាស់ទៅដល់ជ្រោយចង្វានិងពីជ្រោយចង្វាដល់អេរិកសាត់ស្របតាមគម្រោងខ្សែទី1ដែលតភ្ជាប់ខាងមុខផ្សាររាត្រីឆ្លងកាត់ទន្លេសាបទៅកាន់តំបន់ជ្រោយចង្វានិងខ្សែទី2តភ្ជាប់ពីជ្រោយចង្វាឆ្លងកាត់ទន្លេមេគង្គទៅអេរិកសាត់នៅពេលដែលគម្រោងស្ពានមិត្តភាពកម្ពុជាកូរ៉េត្រូវបានសាងសង់រួចរាល់ជាស្ថាបរស្ពាននេះនឹងក្លាយទៅជាផ្នែកមួយនៅក្នុងការរួមចំណែកទៅដល់ការអភិវឌ្ឍកម្ពុជាចង់ស្វែងរកទិញលក់ឬជួលចំណាក់ទ្រព្យសូមទំនាក់ទំនងមកកាន់លេខ016 252 288ឬចូលទៅកាន់គេហទំព័រ Harbor Property ធ្វើការឡាយឆាតផ្ទាល់ជាមួយនឹងក្រុមការងារ